ប៉ូលីសអាមេរិកបានឲ្យដឹងថាបរិជ្ជាជនខ្មែរកំភ្លើងម្នាក់បានធ្វើសកម្មភាពបាញ់ប្រហារហើយសម្លាប់មនុស្សចំនួន9នាក់ព្រមទាំងបង្កឲ្យរបួសចំនួន7នាក់ផ្សេងទៀតនៅឯផ្សារទំនើបដ៏មមាញឹកមួយកន្លែងស្ថិតក្នុងទីក្រុងមួយនៃរដ្ឋតិចសាសកាលពីថ្ងៃសៅរ៍សប្តាហ៍នេះពេលវេលាក្នុងតំបន់នៅសហរដ្ឋអាមេរិកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអាទិត្យទី7ខែឧសភាឆ្នាំ2023លោក Brian Harvey ដែលជាស្នងការប៉ូលីសទីក្រុង Allenបាននិយាយក្នុងសន្និសីទសារព័ត៌មានថាខ្មាន់កំភ្លើងម្នាក់នោះដែលអាញាធរជឿថាបានធ្វើសកម្មភាពតែម្នាក់ឯងគឺត្រូវបានមន្ត្រីប៉ូលីសបាញ់សម្លាប់បន្ទាប់ពីរូបគេបានបើកការវាយប្រហារនៅក្រៅផ្សារទំនើប Allen Premium Outlet ដែលស្ថិតក្នុងទីក្រុង Allen នៃរដ្ឋ Texas យោងតាមអង្គការ Gun Violence Achieve មកទល់ឥឡូវក្នុងឆ្នាំ2023នេះករណីបាញ់ប្រហារដែលមានមនុស្សស្លាប់និងរបួសចាប់ពី4នាក់ឡើងទៅនៅសហរដ្ឋអាមេរិកគឺបានកើនឡើងដល់ជិត200ករណីហើយគូបញ្ជាក់ថាក្នុងសប្តាហ៍នេះប៉ូលីសនៅរដ្ឋតិចសាសទើបតែបានចាប់ខ្លួនបារះម្នាក់ដែលជាប់សង្ស័យពីបទបាញ់សម្លាប់អ្នកជិតខាងរបស់ខ្លួនចំនួន5នាក់ក្នុងនោះរួមមានទាំងក្មេងអាយុ9ឆ្នាំម្នាក់ផងដែរក្រោយប្រតិបត្តិការតាមប្រម៉ាញ់រុករករបស់អាញាធរអស់រយៈពេល4ថ្ងៃកម្មវិធីនេះឧបត្ថម្ភដោយភេសជ្ជៈប៉ូវកម្លាំងខារ៉ាបាវ